សួរបងមីងទាំងអស់នេះថ្ងៃនេះរំលឹកលាទៅមួយបងតារាញ់អង្គរណាឡាញ់អង្គរណាឡាញ់អង្គរណាឡាញ់ដល់ណាដល់ណាវាឡាមកប្រប៉ៅតង់ឆ្លុះឡើយមកក្លៀមនៅស្ងៀមទីក្លៀមផ្លៅពូមកកណៅមួយតាច់ឲ្យលឺប្រាប់លឺមឹងប្រាប់ឡាញ់អង្គរណាឡាញ់អង្គរណាមកដល់ណាឡាមកជាបលណាំអូនងើយទឹកបងតែតែបងឲ្យបងប្រាំប្រាប់លឺមឹងប្រាប់ផ្លូនមកឲ្យស្លាប់កុំឲ្យអង្គខ្លងទួងឡាញ់អង្គរណាឡាញ់អង្គរណាឡាញ់តាណាតាណាវាឡាមកប្រប៉ៅសងឆ្លុកឆ្លើយមកក្លៀមទៅវិញទីក្លៀមផ្លៅគុំមុខណៅមួយបាច់ឲ្យលើប្រាប់លឿន